សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីផ្ទាំងគំនូរមួយផ្ទាំងរបស់វិចិត្រករញឹកដឹមត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌជាតិផ្ទាំងគំនូរមួយផ្ទាំងដែលនិយាយពីទេសភាពមាត់សមុទ្រនេះជាស្នាដៃដ៏វិសេសមួយរបស់លោកញឹកដឹមដែលជាវិចិត្រករខ្មែរដ៏ល្បីល្បាញនាសម័យសង្គមរាស្ត្រនិយមដែលត្រូវបានគេដាក់តាំងលម្អនៅក្នុងអគារសនៃវិមានរដ្ឋចំការមនអតីតព្រះរាជដំណាក់នៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុចាប់ពីឆ្នាំ1998មកអគារនេះត្រូវបានប្រើប្រាស់ជាទីស្នាក់ការនៃក្រមព្រឹក្សាធម្មនុញ្ញហើយគំនូរនេះក៏ត្រូវបានរក្សានឹងតាំងនៅទីនេះបន្តរហូតមកឥឡូវនេះផ្ទាំងគំនូរមួយផ្ទាំងនេះត្រូវបានធ្វើពិធីចុះហត្ថលេខាប្រគល់និងទទួលដើម្បីរក្សាទុកជាសម្បត្តិបេតិកភណ្ឌជាតិផ្ទាំងគំនូរដែលជាស្នាដៃដ៏វិសេសមួយរបស់លោកញឹកដឹមនេះដែលជាវិចិត្រករដ៏ល្បីល្បាញនាសម័យសង្គមរាស្ត្រនិយមដែលត្រូវបានយកទៅរក្សាទុកនៅសារមន្ទីរជាតិដើម្បីទុកសម្រាប់ឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិបានទស្សនាពិធីចុះហត្ថលេខាប្រគល់និងទទួលផ្ទាំងគំនូរនេះត្រូវបានប្រព្រឹត្តឡើងនៅថ្ងៃទី11ខែធ្នូឆ្នាំ2018ក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងលោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចា៎ពេលនេះគំនូរមួយផ្ទាំងដែលមានរូបទេសភាពនៃមាត់សមុទ្រត្រូវបានចុះជាសម្បត្តិបេតិកភណ្ឌជាតិហើយដែលជាស្នាដៃរបស់លោកវិចិត្រករញឹកដឹមដែលលោកគឺជាវិចិត្រករដ៏ល្បីល្បាញនាសម័យសង្គមរាស្ត្រនិយមហើយរូបគំនូរនេះដែរត្រូវបានដាក់តាំងលម្អនៅក្នុងអគារសនៃវិមានរដ្ឋចំការមនដែលជាអតីតព្រះរាជដំណាក់នៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋហើយរូបគំនូរនេះដែរគឺបានដាក់តាំងពីឆ្នាំ1998មកម្ល៉េះមកទល់នឹងពេលនេះគឺមានអាយុកាលគឺច្រើនឆ្នាំមែនទែនហើយផ្ទាំងគំនូរនេះនឹងត្រូវរក្សាទុកនៅក្នុងសារមន្ទីរជាតិដើម្បីសម្រាប់ឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិបានទស្សនាចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា